សួស្តីបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំនឹងបង្រៀនអំពីការកក់ Takepay នៅក្នុងប្រទេសកូរ៉េជាដំបូងបងប្អូនចូលទៅកាន់ Play Store ឬក៏ App Store រួចចុច Download Hanjin Takepay Download រួចហើយយើងចុចចូលទៅបន្ទាប់មកត្រង់កន្លែងនេះយើងសុំចុចមួយសិនហើយចុចពាក្យ Login បន្ទាប់មកបំពេញឈ្មោះនិងលេខទូរស័ព្ទរបស់អ្នករួចចុចពាក្យ In ជីងប៉ុនហូពេលនោះនឹងមានសារមួយផ្ញើមកគេលេខ5មួយខ្ទង់បងប្អូន Copy វាយកមកដាក់មករួចចុច Login វានឹងចូលមកកម្មវិធីរបស់យើងឥឡូវខ្ញុំសុំទៅបើកកម្មវិធីនៅក្នុងទូរស័ព្ទមួយសិនចូលមកដល់ត្រង់កន្លែងនេះបងប្អូនសូមស្វែងរកពាក្យ Pune Takepay ចុចវាដើម្បីធ្វើការកក់មើលត្រង់កន្លែងនេះនឹងឃើញពាក្យខាន់ផ្ចន្ទ Takepay យីយ៉ាចុចលើវាមកអញ្ចឹងវានឹងមកដល់ផ្ទាំងមួយនេះបងប្អូនសូមបំពេញឈ្មោះអាសយដ្ឋានលេខទូរស័ព្ទដែលបងប្អូនត្រូវផ្ញើទៅឬក៏អាសយដ្ឋានរបស់យើងមើលពាក្យខាងលើ Phone នឿនភួនអានឹងគឺបំពេញអាសយដ្ឋានរបស់យើងដែលយើងដាក់អីវ៉ាន់ឲ្យគេមកយកនៅរោងចក្រឬក៏នៅផ្ទះហើយពាក្យផាត់នឿនភួនខាងក្រោមនេះគឺជាអាសយដ្ឋានដែលយើងត្រូវផ្ញើទៅណាក៏ទៅស្រេចតែលើបងប្អូនហាអូនិយាយលេងទេឥឡូវនេះខ្ញុំសូមបំពេញបន្តិចសិនពេលដែលបងប្អូនបំពេញរួចរាល់បងប្អូនសូមចុចពាក្យថាបន្ទាប់ចូលផ្ទាំងទី2ក្រឡោនទី1យើងរើសថ្ងៃដែលយើងត្រូវឲ្យ Takepay មកយកទី2យើងជ្រើសរើសប្រភេទទំនិញរួចទី3យើងជ្រើសរើសទំហំទំនិញរបស់យើងបន្ទាប់មកទៀតគឺតម្លៃទំនិញនិងទីតាំងដែលយើងទុកទៅមកខាងក្រោមយើងរើសប្រភេទដែលយើងត្រូវបង់លុយយើងជាអ្នកបង់ឬក៏អ្នកទទួលជាអ្នកបង់ខ្ញុំសូមបំពេញបន្តិចសិនបងប្អូនអាចមើលតាមដែលខ្ញុំបំពេញនឹងបានបើមិនយល់ត្រង់ណាបងប្អូនអាចសាកសួរមកខ្ញុំបន្ថែមបានបន្ទាប់ពីយើងបំពេញរួចរាល់អស់ហើយយើងត្រូវចុចគ្រីសត្រង់កន្លែងនេះរួចចុចពាក្យ Ilpan Takepay យីយ៉ាហាកេរួចមកដល់ត្រង់កន្លែងនេះគឺយើងគ្រាន់តែចុចពាក្យថា Faen ទៅរួចរាល់បងប្អូនគ្រាន់តែយកអីវ៉ាន់យើងទៅដាក់នៅកន្លែងដែលយើងត្រូវទុកនឹងទៅរង់ចាំឡានគេមកយកបើបងប្អូនមានចម្ងល់ត្រង់ណាឬក៏មិនច្បាស់ត្រង់ណាមួយអាចសាកសួរបន្ថែមបានយើងខ្ញុំនឹងជួយប្រាប់ឲ្យបានក្បោះក្បាយសូមអរគុណ